សូមជំរាបសួរដល់បងប្អូននៅក្នុងបណ្ដាញ social media របស់គ្នាបាទបងប្អូនខ្លះដែលចូលចិត្តក្នុងការកាត់តវីដេអូហើយសង្ឃឹមថាបាទសូមសរេបាទហើយសង្ឃឹមថាវីដេអូមួយនេះគឺជាលំនាំមួយដែលបងប្អូនដែលចូលចិត្តក្នុងការកាត់តវីដេអូបងប្អូនដែលធ្លាប់ប្រើទៅកម្មវិធីកាត់តវីដេអូច្រើនបាទមានកម្មវិធី Filmora, Camtasia, កម្មវិធី Adobe Pemiere ឬក៏ Adobe ឬក៏ Davinci ឬកម្មវិធី Final Cut Pro ច្រើនណាស់ប៉ុន្តែជាក់ស្ដែងជាបទពិសោធន៍ខ្ញុំចង់ចែករំលែកទាក់ទងបងប្អូនដែលចូលចិត្តក្នុងការប្រើប្រាស់លើកម្មវិធីវាធម្មតាកម្មវិធីវាមានច្រើនខ្ញុំនិយាយរឿងចឹងប៉ុន្តែអ្វីដែលខ្ញុំធ្លាប់ប្រើជាបទពិសោធន៍វាមានតែពីរទេដែលជា professional មួយដែលយើងប្រើសម្រាប់កម្មវិធី Windows ដូចជា Adobe ឬក៏ Adobe Pemiere ហើយនិង Davinci ប៉ុន្តែខ្ញុំចង់បែងចែកពីប្រៀបធៀបរវាង Davinci ហើយនិង Adobe Pemiere បងប្អូនដែលធ្លាប់ប្រើ Adobe Pemiere ប្រហែលជានៅក្នុង interface វាហ្នឹងវាមានភាពរញ៉េរញ៉ៃមែនទេមានស្ដាំមានតែឆ្វេងទៅវាស្មុគស្មាញវាស្មុគស្មាញមែនទេប៉ុន្តែបើសិនជាអ្នកគ្នាបានប្រើនៅក្នុង Davinci វិញនៅក្នុង Davinci លក្ខណៈពិសេសផងវាទី1គឺវារីកស្រឡះហើយគេហៅថានៅក្នុងអាធូវាមួយចំនួនវាមាននៅក្នុងស្រាប់តែម្ដងវាខុសពី Adobe Pemiere Adobe Pemiere វាមានន័យថានៅពេលដែលយើងប្រើវាទៅវាមានវាស្កាសចង់យកវាស្កាសតែម្ដងប្រើវាមាន effect ផ្សេងទៅមានគេហៅថា essential graphic ផ្សេងទៅវាមានតើវាប្រើប៉ុន្តែបើនៅប្រើ Davinci វិញគឺមើលទៅវារីកស្រឡះហើយក៏ជាកម្មវិធីមួយដែលបងប្អូនយើងចែកនិយាយថាគេថាពិបាកប្រើប៉ុន្តែនៅពេលយើងបានប្រើនៅពេលយើងបានសាក់រូបជាតិថ្មីគឺអត់ស្គាល់ថាអ្វីគឺជាមុនថ្មីទេបាទបើនិយាយវិចិត្រខ្ញុំមកនៅពេលខ្ញុំប្រើនៅពេលបច្ចុប្បន្ននេះខ្ញុំប្រើ Davinci វាមានអារម្មណ៍ថា Filmora Adobe Pemiere ចង់រៀនភ្លេចទៅវិញបាទដោយសារយើងមើលទៅហើយលក្ខណៈពិសេសវាមួយទៀតនៅក្នុង Davinci នៅពេលដែលវាធ្វើកម្មវិធីបណ្ដាពេលយើងកាត់តវីដេអូដែលធំដែលវែងវាអត់តាន់ហើយភាគរយនៃការទាក់ចង់ថានៃការទាក់គឺវាស្មុគច្រើនជាង Adobe Pemiere បាទនេះគឺជាអ្វីដែលខ្ញុំនិយាយបងប្អូនបាទហើយចំណុចមួយទៀតគឺការ render បាទ render វាធម្មតានៅក្នុងការ export ឬក៏ render ហ្នឹងខុសៗគ្នាដែរនៅក្នុងការ render បើនិយាយពី Davinci គឺលឿនមែនទែនបាទ fastest លឿនមែនទែនអញ្ចឹងអ្នកគ្នាអាចសាកល្បងមើលហើយបើនិយាយពី template វាបើនិយាយពីអ្នកគ្នាបើនិយាយពី text វាការប្រើប្រាស់ការស្គាល់ទៅលើ form អក្សរខ្មែរវាខុសពី Adobe Pemiere ឆ្ងាយមែនទែន Adobe Pemiere អ្នកគ្នាត្រូវប្រើនឹងថាពិបាកបំផុតគឺការប្រើប្រាស់ form អក្សរខ្មែរហ្នឹងគឺពិបាកនឹងស្គាល់ពេលយើង download preset វាមកគឺស្គាល់គឺត្រូវការថនវាផ្សេងច្រើនទៀតប៉ុន្តែបើសម្រាប់ Davinci អត់ទេ Davinci បើយើងបាន preset នៅពេលដាក់ចូលមកគឺស្គាល់ auto font select តែឈ្មោះ font គឺល្អហើយវាមាន template វាច្រើនវាមាន preset ចឹងស្គាល់ហើយវាលឿនពេលធ្វើគឺល្អមែនទេអញ្ចឹងជាការ recommend ឬក៏ជាការប្រើដែលជាពិសេសសម្រាប់បងប្អូនដែលចង់ចាប់ជំនាញក្នុងអាជីពទៅលើអ្នក video editor នេះគឺសំខាន់ដែលខ្ញុំចង់ recommend ឲ្យពីការប្រើទី1 Davinci ទី2គឺ Adobe Pemiere ទី3ដូចជា Wondershare Filmora បាទ3នេះគឺថាវាល្អប៉ុន្តែ Filmora វាសម្រាប់តែកម្មវិធីដែលយើងអាចប្រើជំនួសបានប៉ុន្តែប្រើបាននៅទូវាអត់តាមម៉ាស៊ីនទេប៉ុន្តែបើថា Adobe Pemiere និង Davinci 2នេះបងប្អូនដែលធ្វើកម្មវិធីកាត់តដែលថ្មីគួរតែសិក្សាវាស្វែងយល់វា like សម្រាប់ចង់បានជំនាញរៀនពួកខ្ញុំមានទាំងពីរបាទទាំង Davinci ហើយទាំងនឹង Adobe Pemiere ហើយ Filmora ក៏មានដែរបងប្អូនចង់បាន Camtasia ក៏មានដែរចឹងបងប្អូនអាចសាកល្បងទៅស្វែងយល់អាចមើល link នៅខាងក្រោម description នៃ YouTube របស់ខ្ញុំហើយមើលនៅ caption នៅខ្ញុំអាចចូលក្នុងក្រុមនេះដើម្បីសិក្សាអរគុណជួបគ្នាសម្រាប់វីដេអូក្រោយអរគុណចំពោះការតាមដានទស្សនាវីដេអូនេះជូនពរដល់អ្នកmy appetite.